hello សួស្តីបងប្អូនទាំងអស់គ្នានឹងថ្ងៃនេះខ្ញុំបង្ហាញពីទស្សនវិជ្ជាខ្ញុំលក់បន្លែទៀតហើយនឹងហើយបងប្អូនចង់ដឹងថាមានអីប្លែកតោះទៅតាមដានទៅមើលមួយខ្ញុំទាំងអស់គ្នានឹងហើយជាដំបូងដែរខ្ញុំបានក្រោកពីព្រលឹមអ្នកទាំងអស់គ្នាគឺក្រោកមកដកបន្លែចាឥឡូវនេះគឺរោងមុខផ្ទះរបស់ខ្ញុំបានឡើងដកបន្លែពេលព្រឹកដើម្បីយកបន្លែទៅលក់នៅឯផ្សារហ្នឹងហើយបន្លែនេះដែរខ្ញុំអត់បានដកពេលល្ងាចទេដោយសារបន្លែយើងវាស្រួយហើយវាល្អខ្ញុំខ្លាចបាក់ហើយឬមួយក៏ស្វិតចឹងណាចឹងខ្ញុំដកពេលព្រឹកឡើងហ្នឹងហើយក៏វាស្រស់ល្អលក់ក៏ឆាប់អស់ដែរអ្នកនរគ្នាហ្នឹងហើយនេះបន្លែជាសាឡាត់ស្រួយគឺថាវាស្រួយខ្លាំងមែនតើអ្នកនរគ្នាគឺថាដកថ្នមលើសកូនង៉ែទៀតគឺថាខ្លាចវាបាក់ចឹងយើងថ្នមវាបន្តិចទៅកុំឲ្យវាខូចសម្រស់ហើយហ្នឹងហើយឥឡូវខ្ញុំបានមកដល់ផ្សារហើយនេះគឺទៅមកដល់គឺបងស្រីគាត់រកទិញបន្លែតែម្ដងដោយសារខ្ញុំមករៀងថ្ងៃដែរដល់យើងដកបន្លែដកអីហ្នឹងហើយឥឡូវខ្ញុំបានច្រកបន្លែឲ្យគាត់ហើយហាក់បានឃើញមកគាត់ទេសុំលាក់មកគាត់សិនហ្នឹងហើយឥឡូវខ្ញុំច្រកបន្លែឲ្យគាត់ចាឥឡូវគឺខ្ញុំបានមករៀបបន្លែហើយនេះគឺជាសាឡាត់ស្រួយរបស់ខ្ញុំដែលដកនៅក្នុងកធុនហ្នឹងណាហើយខ្ញុំដកមានសាឡាត់ក្រហមទៀតដោយសារសាឡាត់ក្រហមវាអត់សូវស្រួយដូចសាឡាត់ស្រួយហ្នឹងឯងអញ្ចឹងខ្ញុំដាក់ផ្សេងហើយអត់ដាក់ជាមួយគ្នាខ្លាចបាក់ព្រោះសាឡាត់ស្រួយហ្នឹងវាស្រួយខ្លាំងមែនតើគាត់ទៅលើកតិចក៏វាបាក់ដែរហើយប៉ះវាសូម្បីតែដាក់ក្នុងកធុនហើយយើងជីម៉ូតូមករៀងល្ងើហ្នឹងក៏វាបាក់ធៀងបាក់មេឃដែរអ្នកនរគ្នាគឺស្រួយខ្លាំងមែនតើហើយមួយសម្រស់វាគឺថាគួរឲ្យចង់ញ៉ាំចង់ហូបហ្មងណាហើយគឺថាវាស្អាតហ្មងដោយសារយើងដកពេលព្រឹកឡើងហើយវាមានទឹកសើមតិចឡើងស្រស់ញឹមតែម្ដងស្រស់ជាងអ្នកលក់ទៀតហ្នឹងហើយឥឡូវសាឡាត់របស់យើងរៀបដាក់ក្នុងកញ្ឆេងហ្នឹងយកកធុនយកមកដាក់ស្ពៃវិញហ្នឹងហើយចង់ដឹងថាថ្ងៃហ្នឹងខ្ញុំមានបន្លែអីខ្លះតោះចាំមើលទាំងអស់គ្នាទៀតហ្នឹងហើយឥឡូវខ្ញុំបានមកយកសាឡាត់ក្រហមដាក់ម្ដងហើយសាឡាត់ក្រហមដែរដកពេលព្រឹកដូចគ្នាដកជាមួយគ្នាហ្នឹងអ្នកទាំងអស់គ្នាដែរអញ្ចឹងខ្ញុំដាក់ផ្សេងណាព្រោះអីវាហ្នឹងអត់សូវស្រួយហ្មងទេហើយអញ្ចឹងយើងអាចដាក់ក្នុងថង់បានហ្នឹងហើយវារៀងស្វិតដែរដោយសារខ្យល់ខ្លាំងថ្ងៃហ្នឹងគឺថាវារៀងធ្លាក់ខ្យល់ខ្លាំងមែនតើអ្នកនរគ្នាសម្រាប់ខ្ញុំក៏ល្ងាដែររៀងល្ងាហើយពាក់អាវក្រាស់ជាច្រើនជាន់បន្តិចហ្នឹងហើយនេះគឺក្នុងកធុនរបស់ខ្ញុំដាក់ស្ពៃចកាឥឡូវយើងបានរៀបចំស្ពៃចកាលក់ទៀតហើយហ្នឹងហើយថ្ងៃនេះដែរគឺមានតែ2មុខទេអ្នកនរគ្នាគឺប្រាប់តែម្ដងទៅគឺមានតែ2មុខទេហ្នឹងឥឡូវយើងបានរៀបស្ពៃចកាដាក់នៅក្នុងកធុនហើយថ្ងៃហ្នឹងបន្លែបងក៏អត់សូវមានដែរចឹងខ្ញុំបានមានតែ2មុខឲ្យលក់បន្លែថ្ងៃហ្នឹងហើយយើងរៀបចំបន្លែរបស់យើងបដើយើងហើមួយបដើទៅគឺឲ្យលក់ឆាប់អស់ដែរបងប្អូនហើយវីដេអូនេះដែរគឺសកម្មភាពគឺដដែលទេដោយសារយើងអត់មានអីផ្សេងក្រៅពីលក់បន្លែអញ្ចឹងយើងបង្ហាញតែពីការលក់បន្លែហ្នឹងតែម្ដងហ្នឹងហើយបងប្អូនខ្លះគាត់ចូលចិត្តគាត់ខមមិនឲ្យថតពីការលក់បន្លែឲ្យច្រើនអញ្ចឹងណាហើយខ្ញុំក៏បង្ហាញតាមបងប្អូនអញ្ចឹងណាហ្នឹងហើយឥឡូវគឺយើងបានមកអង្គុយលក់ហើយឃើញថាថ្ងៃហ្នឹងគឺខ្យល់រហូតអ្នកនរគ្នាគឺថាឥឡូវឡើងល្ងាព្រឺងាហ្មងណាលក់បដើទាញអាវទាញអីបដើហ្នឹងហើយនេះក្បែរតូបខ្ញុំក្បែរកន្លែងខ្ញុំលក់មានបកាស្រស់ហ្នឹងហើយឥឡូវគឺបានមកអង្គុយលក់ឲ្យអ្នកនរគ្នាអង្គុយហៅមួយហៅអីចឹងណាហើយស្មាននេះគឺអត់ទាន់មានបងប្អូនមកច្រើនទេហ្នឹងឥឡូវយើងមករៀបបន្លែដើម្បីឲ្យវាភាពតាក់ទាញអញ្ចឹងណាហ្នឹងហើយនេះបន្លែរបស់ខ្ញុំគឺថាស្រស់ស្អាតខ្លាំងមែនទែនគឺយើងដកពេលព្រឹកឡើងហ្នឹងហើយដកពេលល្ងាចក៏វាអត់សូវស្រស់អញ្ចឹងដែរដោយសារវារៀងស្ពូនស្វិតដែលឥឡូវហ្នឹងគឺថាធ្លាក់ខ្យល់ធ្លាក់អីទៀតហ្នឹងហើយអញ្ចឹងតយើងតែតមសម្រាប់វាបន្តិចបានវាស្រស់ស្អាតតាក់ទាញលក់ឆាប់អស់ហ្នឹងហើយយើងតមានភាពច្នៃប្រឌិតតិចហ្នឹងណាណែឲ្យមើលស្រស់ស្អាតខ្លាំងមែនតើអ្នកនរគ្នាគឺថាបន្ទាប់មួយសាច់គោសាច់ជ្រូកផ្កាស្រស់អីហ្នឹងគឺថាឆ្ងាញ់ខ្លាំងមែនតើថ្ងៃនេះគឺជាស្ពៃចការបស់ខ្ញុំហើយស្ពៃចការបស់ខ្ញុំដែរមិនមែនមានតែប៉ុណ្្នឹងទេនៅក្នុងថងទៀតឥឡូវយើងដាក់តែប៉ុណ្្នឹងបានហើយហ្នឹងហើយបងប្អូនអរគ្នាវីដេអូមួយនេះសូមចាប់ត្រឹមហ្នឹងហើយដោយសារវារៀងវែងដែរអញ្ចឹងយើងកាត់មកកណាត់ឲ្យបងប្អូនទស្សនាសិនហើយចង់ដឹងថាវគ្គក្រោយខ្ញុំលក់អស់ឬមិនអស់បងប្អូនចាំទស្សនាទាំងអស់គ្នាហ្នឹងហើយអរគុណច្រើន